សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជាម្ដងផ្សេងៗតាមបណ្ដាសង្គម ពីរោះខ្លាំងមិនចាញ់ឪពុកទេដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់កូនប្រុសដ៏សង្ហារបស់កំពូលតារាប្លុកព្រាបសវណ្ណនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលខ្ញុំម្នាក់មួយផងចា៎ មហាជនពុជាបានស្គាល់កូនប្រុសលោកព្រាបសវណ្ណគឺសវណ្ណសិរីវុឌ្ឍដែលមានរូបរាងសង្ហាក៏ដូចជាសម្លេងពីរោះនោះយ៉ាងណាមិញជឿជាក់ថាប្រិយមិត្តជាច្រើនពុជាធ្លាប់បានស្ដាប់រួចមកហើយមើលទៅនៅបទចម្រៀងកោះទ្វារបៃតងដែលជាសំនៀងដើមរបស់លោកព្រាបសវណ្ណក្នុងផលិតកម្មរស្មីហងមាសមកដល់សពថ្ងៃនេះ បទនេះនៅតែទទួលបានការគាំទ្រដដែលពីសំណាក់មហាជនទូទៅព្រោះថាបទចម្រៀងមួយបទនេះគឺបកស្រាយយ៉ាងពីរោះអន្លង់អង្លូចពីលោកព្រាបសវណ្ណដោយគេតែងតែលឺចាក់តាមកម្មវិធីតូចធំមិនដាល់ដាច់លុះមកដល់ថ្ងៃទី12ខែមេសាឆ្នាំ2020នេះដែរបងប្អូនមួយចំនួនពិតជាមានការភ្ញាក់ផ្អើលក្រោយពីបានស្ដាប់បទចម្រៀងមួយនេះសារជាថ្មីម្ដងទៀត ដែលជាការបកស្រាយរបស់សុវត្ថិសិរីវុឌ្ឍវិញម្ដងដែលត្រូវជាកូនប្រុសទី3របស់កំពូលតារាចម្រៀងលោកព្រាបសុវណ្ណនេះក្រោយពីបានស្ដាប់ចប់គឺធ្វើឲ្យគេគ្រប់គ្នាលន់មាត់ថាសុវត្ថិសិរីវុឌ្ឍមានទឹកដមសម្លេងស្រដៀងលោកព្រាបសុវណ្ណខ្លាំងណាស់ដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមប្រិយមិត្តតាមដានទស្សនាទាំងអស់គ្នានៅកម្រងរូបភាពនៃការរៀបចំតុបតែង ខ្លួនក៏ដូចជាកាយវិការក្នុងបទចម្រៀងកោះទ្វារបៃតងរបស់កូនប្រុសពៅលោកព្រាបសុវណ្ណគឺពិតជាពីរោះពីរោះខ្លាំងណាស់កូនប្រុសរបស់លោកព្រាបសុវណ្ណមិនត្រឹមតែសង្ហានោះទេសម្លេងក៏មិនចាញ់លោកឪពុកដែររាល់ពេលច្រៀងចេញម្ដងម្ដងធ្វើឲ្យអ្នកគាំទ្រសរសើរក៏ដូចជាគាំទ្រពេញទំហឹងជាមួយនឹងទឹកដមសម្លេងដ៏ពីរោះក្រអួនក្រអៅរបស់កូនប្រុសលោកព្រាបសុវណ្ណនីមួយៗសូមបញ្ជាក់ផងដែរថាលោកសុវណ្ណមនីចាសុវណ្
sai mà đong tiệt thưa ôi tu ca quan tro xa chỉ thay cha đối chân ta bắt bờ miền tẹt tông từ nâng rừng rào ní cứ miền tây bản nắng làm bánh nghe sưu không ca từ tu ban bờ miền thay thay bản to pi channel này xem tiệt xong bây giờ mời chú subscribe đăng like xem làm ta bắt bờ miền mình ní channel này xem xong ở cuốn xong cập liền.